ស្វាគមន៍លោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាតិ កម្ពុជាប្រារព្ធព្រះរាជពិធីចម្រើនព្រះជន្មសម្ដេចម៉ាយ៉ាអធិកធមលោកសមរង្ស៊ីថ្លែងការណ៍ពីការសម្រេចចិត្តមិនវិលមកកម្ពុជាមុនការលើកលែងទោសកោចបោះជប់ទទួលពាក្យបណ្ដឹងពីគណៈបកនយោបាយត្រឹមថ្ងៃស្អែកសាបនីតកម្មនៅក្នុងភ្លើងឆេះព្រៃនៅអេស្ប៉ាញសម្រាប់មនុស្ស41នាក់កងទ័ពអ៊ីរ៉ាក់បើកការវាយប្រហារដណ្ដើមយកទីតាំងចុងក្រោយរបស់ពួកជីហាត់នៅមូសុលបាឆ្នាសាភីបារាំងជុំដាច់ព្រាត់បកលោកម៉ាក្រុ
នៅថ្ងៃទី16ខែមិថុនានេះកម្ពុជាបានរៀបចំព្រះរាជពិធីចម្រើនព្រះជន្មសម្តេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលគម្រប់86យាងចូល82ព្រះវស្សាជាការកត់សម្គាល់មានសកម្មភាពជាច្រើនត្រូវបានរៀបចំឡើងដើម្បីអបអរសាទរព្រះរាជពិធីចម្រើនព្រះជន្មរបស់ទ្រង់នៅក្នុងរូបភាពមួយយ៉ាងអធិកអធម អេងគីមហុងរីកាសកម្មភាពទាំងនោះរួមមានការរត់ប្រណាំងភ្នំពេញពាក់កណ្ដាលម៉ារ៉ាតុងអន្តរជាតិលើកទី7រៀបចំដោយគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាដោយមានអ្នកចូលរួមប្រមាណជា5000នាក់ដោយផ្ដើមចេញដំណើរពីមុខប្រាក់បរមរាជវាំងមួយផ្នែកទៀតនៃការរត់នេះក៏ដើម្បីរួមចំណែកផ្សព្វផ្សាយពីបរិស្ថានស្អាតទីក្រុងស្អាតនិងបៃតងដល់ប្រជាពលរដ្ឋសម្ជាតិថាថាវិការទទួលបានពីការចុះឈ្មោះបន្ទាប់ពីចំណាយលើការរៀបចំគណៈកម្មការនិងប
ក្រុមលេខទី1បរិវេណខាងក្រៅព្រះបរមរាជវាំងវិញកុំមានដាក់តាំងរូបព្រះឆាយចលៈរបស់សម្តេចម៉ែលីឡំជាមួយនឹងភ្លើងពណ៌ផ្កាភ្ញីជាដើមទន្ទឹមនឹងនេះលោកកឹមសុខាក៏បានផ្ញើលិខិតថ្វាយព្រះពរព្រះមហាក្សត្រក្នុងឱកាសនេះផងដែរក្រៅពីប្រធានគណៈបកប្រឆាំងមន្ត្រីរាជការតាមក្រសួងស្ថាប័នរដ្ឋក៏បានផ្ញើលិខិតថ្វាយព្រះពរដល់ទ្រង់បន្តជាហោហែដោយក្នុងខ្លឹមសារតែមួយបួងសួងដល់វត្ថុស័ក្តិសិទ្ធិតាម
ដែលមានការប្រកាសថាលោកហ៊ុនសែនមិនទាន់វិលត្រឡប់មកកាន់ប្រទេសកម្ពុជាតាមការអំពាវនាវរបស់រដ្ឋាភិបាលកម្ពុជានោះថា គឺជាការសម្រេចចិត្តត្រូវព្រោះលោកមិនចង់ធ្វើជាវីរៈបុរសដែលស្លាប់បាត់បង់ជីវិតទេការលើកឡើងរបស់លោកសំរងស៊ីគឺសំដៅទៅលើសេណារីយ៉ូដ៏អាក្រក់ដែលអាចកើតមានឡើងចំពោះរូបលោកនៅពេលដែលការវិលត្រឡប់របស់លោកបានធ្វើឡើងដោយពុំទាន់មានការលើកលែងទោសជាមនុស្សការថ្លែងរបស់លោកសំរងស៊ីបានធ្វើឡើងនៅក្នុងជំនួបជាមួយនឹងពលរដ្ឋខ្មែរអាមេរិកាំងនៅក្នុងរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកនាថ្ងៃទី17ខែមិថុនាឆ្
ដែលសំខាន់ប៉ុន្តែដំណាក់ជាធានាអ្វីដែលខ្ញុំរៀបរាប់ទីនេះបីយ៉ាងធានានៅរក្សាបានមួយទីមួយជីវិតរបស់យើងត្រូវរក្សាជីវិតរបស់សម្បត្តិមានជីវិតបាត់ ស្មោះត្រង់ហើយធ្វើការឈានទៅមុខព្រោះហើយស្មោះត្រង់ហើយឲ្យគណៈបកតើមុខជានិច្ច
សមគុណវ៉ាសំណប់ដែលបានរៀបចំប្រសាសន៍លោកសំរងស៊ីសូមបញ្ជាក់ថារដ្ឋាភិបាលកម្ពុជាបានសម្រេចលុបចោលបំរាមហាមឃាត់គ្រប់យន្តហោះមិនអោយដឹកលោកសំរងស៊ីមកកាន់ប្រទេសកម្ពុជាវិញការពីថ្ងៃទី14ខែមិថុនាឆ្នាំ2017ការលុបចោលបំរាមនោះគឺធ្វើឡើងបន្ទាប់ពីលោកសំរងស៊ីបានអះអាងតាមបណ្ដាញផ្សព្វផ្សាយព័ត៌មានថាលោកនឹងវិលត្រឡប់មកកាន់ប្រទេសកម្ពុជាវិញភ្លាមប្រសិនបើរដ្ឋាភិបាលដកបំរាមនោះចេញ ក៏ប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអះអាងថាបំរាមកាលនោះគឺដើម្បីការពារសុវត្ថិភាពរបស់លោកសំរងស៊ីតែប៉ុណ្ណេះចំពោះនយោបាយវិទូខ្មែរយល់ឃើញថាការដឹកដងរវាងបរិខ្លាំងទាំងពីរគឺគ្មានប្រយោជន៍អ្វីទេចំពោះជាតិយើងស្ដាប់ហើយយល់ដល់ ការដឹកដងការបង្ហាញសាច់ដុំនិងការជាប្រមាថរវាងបុគ្គលនយោបាយធំៗទាំងពីរនេះគ្មានចំណេញអ្វីទៅដល់ជាតិទេផ្ទុយទៅវិញគឺមានតែនាំឲ្យបែកបាក់និងប្រេះឆាជាតិនេះគឺជាការយល់ឃើញរបស់សាស្ត្រាចារ្យវិទ្យានយោបាយលោកសូចន្ទាលោកសូចន្ទាគិតឃើញទៀតថាការដឹកដងដាក់គ្នាដូច្នេះគឺជាល្បែងនយោបាយដែលហាក់ដូចជាហួសសម័យទៅហើយជាមួយគ្នានេះ នយោបាយវិទូបណ្ឌិតយ៉ងពើក៏បន្ថែមថាអេសរាជនយោបាយទាំងពីរដែលមានវ័យច្រើនគួរសមហើយដូច្នេះក៏គួរតែមានអរិយាប័ន្ននយោបាយចាស់ទុំដែរអ្នកនយោបាយធំធំនេះក៏បីចេះថ្នមពាក្យសម្ដីនិងចេះជ្រើសរើសពាក្យពេចន៍គ្រាគ្រងឲ្យសមរម្យសម្រាប់រីកលូតលាស់ទៅលើគោលនយោបាយកម្មវិធីនយោបាយប្រសើរជាងការជេរឬបង្អាប់គ្នាជាលក្ខណៈបុគ្គលចំណែកសាស្ត្រាចារ្យវិទ្យានយោបាយមួយរូបទៀតគឺលោកច័ន្ទវិបុលគិតបែបផ្សេងថា ការឆ្លៃឆ្លងដាក់គ្នាគ្មានអត្តពលអ្វីទៅដល់អារម្មណ៍ប្រជាពលរដ្ឋនោះទេព្រោះមនុស្សខ្មែរបានយល់ច្បាស់ពីសភាពការក្រោយការបោះឆ្នោតហើយនេះក៏ពុំមែនជារឿងថ្មីដែរការដែលសំខាន់ចំពោះអ្នកជំនាញនយោបាយរូបនេះគឺម្ចាស់ឆ្នោតគួរតែរក្សាភាពស្ងប់ស្ងាត់និងខំប្រឹងប្រែងធ្វើការរកស៊ីតាមជីវភាពរបស់ខ្លួននិងកុំឆោឡោតាមអ្នកនយោបាយឡើយចំណែកមន្ត្រីរាជការសាធារណៈនគរបាលទាហាននិងតុលាការក៏គួរតែធ្វើការដោយអព្យាក្រ
នយោបាយបណ្ឌិតយ៉ងពៅជួនជាគតិថាអ្នកនយោបាយខ្មែរគួរតែសរសេរសារណាការពិធីនយោបាយរបស់ខ្លួនទៅតាមជំនាញរបស់ខ្លួនចាក់ស្ដែងលោកសំរងស៊ីជាអ្នកជំនាញសេដ្ឋកិច្ចគួរតែអង្គុយសញ្ជឹងគិតពិចារណាសរសេរទ្រឹស្ដីសេដ្ឋកិច្ចហើយដាក់ឲ្យមានការរិះគន់ដេញដោលប្រសើរជាងអង្គុយនិយាយសរសេរលោឡាចំពោះបណ្ឌិតយ៉ងពៅដដែលអ្នកនយោបាយដែលល្អ គឺចង់ឲ្យទ្រឹស្ដីរបស់ខ្លួនត្រូវបានគេយកទៅអនុវត្តបើទោះបីជាខ្លួនមិនបានកាន់អំណាចនិងពុំបានអនុវត្តទ្រឹស្ដីដោយដៃផ្ទាល់ខ្លួនក៏ដោយចុះនៅក្នុងន័យនេះដែរលោកសូចន្ទថាសាស្ត្រាចារ្យវិទ្យានយោបាយបានផ្ដល់យោបល់ថាជំងឺទូអាយគួរតែត្រូវបញ្ចប់ការដែលប្រកាន់គំនិតអញ្ញនិយមនេះហើយដែលនាំឲ្យមានការជាប្រមាថគ្នានេះពេលកន្លងមកដូច្នេះដល់ពេលហើយដែលអ្នកនយោបាយចាស់ចាស់ គួរតែផ្ដល់ឱកាសដល់យុវជនអ្នកនយោបាយវ័យក្មេងជំនាន់ក្រោយហើយខ្លួនគួរតែនៅធ្វើជាទីប្រឹក្សាផ្ដល់យោបល់ដល់អ្នកនយោបាយវ័យក្មេងវិញទើបជាការប្រសើរសម្រាប់សង្គមជាតិនេះបើតាមការយល់ឃើញរបស់នយោបាយវិទូសូចន្ទថា រដ្ឋមន្ត្រីក្រសួងការពារជាតិលោកទៀបបាញ់ពីម្សិលមិញបានថ្លែងប្រាប់អ្នកកាសែតថានរណាៗក៏ចេះស្រឡាញ់ជាតិស្រឡាញ់ទឹកដីដែរហើយកុំចេះតែចោទប្រកាន់រដ្ឋាភិបាលថាធ្វើឲ្យបាត់ទឹកដីដោយសារតែការបបមង្គលព្រំដែននោះបើតាមការបញ្ជាក់របស់រដ្ឋមន្ត្រីក្រសួងការពារជាតិបុគ្គលទាំងអស់គ្នាក៏គួរតែចេះទទួលស្គាល់ការពិតចំពោះកិច្ចការដ៏ត្រឹមត្រូវប្រកបដោយការឯកភាពរវាងប្រទេសទាំងពីរនេះការថ្លែងដូច្នេះគឺនៅក្នុងពេលដែលលោករដ្ឋមន្ត្រីចុះទៅពីនិត្យបច្ចេកទេសបោះមង្គលព្រំដែនលេខ 75/1នៅក្នុងខេត្តត្បូងឃ្មុំដែលជាប់នឹងខេត្តមីងភឿកប្រទេសវៀតណាមសូមជាស្ដាប់ប្រសាររបស់លោកទីបាន់ទី1គឺធ្វើផ្លូវតាមបណ្ដោយព្រំដែននេះ ស្ទួនរយៈបោះប្រកលនេះប្រកលរបៀបនេះនឹងបោះជាបន្តបន្តប្រហូតដល់ចប់ព្រំដែនកម្ពុជាវៀតណាមនេះជាការបញ្ជាក់ឲ្យបានកាន់តែជាក់ស្ដែងថែមទៀតលើការលម្អនិងរចនាបថដែលធ្វើបោះហើយគឺមានការវាស់វែងដល់ជាក់លាក់ណាស់ភាពជាក់លាក់ទាំងនេះគឺបានន័យថាអ្នកទាំងសងខាងឯកភាពគ្នាឯកឆន្ទឯកភាពគ្នាគឺពុំមាននរណាមួយចំទាស់ទេទើបបានហើយឯកភាពនេះគឺដល់រចនាបថមកនោះគឺបញ្ជាក់ច្បាស់នឹងឃើញនៅជាក់ស្ដែងហើយគឺនឹ
ក្នុងនោះទីនេះគឺសូមអរលោកទាំងនោះគឺសូមទទួលស្គាល់ការពិតនឹងផងថាអ្នកទាំងអស់គ្នាគឺសុទ្ធតែស្រឡាញ់ជាតិស្រឡាញ់ទឹកដីដោយដូចគ្នាទេមិនមែនថាធ្វើអ្វីដែលវាហួសធ្វើអ្វីដែលវានាំឲ្យមានទភូមិឬក៏ទឹកដីរបស់ខ្លួនខាតបងនោះទេគឺធ្វើត្រឹមត្រូវទៅបានការឯកភាពនោះគឺភាពជាតិដែងរបស់វាអ្នកថ្ងៃនេះ លោកសាមអ៊ីនអគ្គលេខាធិការគណៈបកប្រជាធិបតេយ្យមូលដ្ឋានបានប្រាប់វិទ្យុបារាំងទៅជាតិអេរ៉ាហ្វីនៅថ្ងៃនេះថាគណៈបកបានបង្កើតប្រព័ន្ធមួយថ្មីដើម្បីរៀបចំបេក្ខភាពតំណាងរាស្ត្រដែលផ្ទុយពីប្រព័ន្ធចាត់តាំងប្រាប្រាស់ដោយគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបច្ចុប្បន្នលោកបន្ថែមថាគណៈបកនយោបាយបច្ចុប្បន្នប្រើប្រព័ន្ធចាត់តាំងពីលើមកក្រោមដែលមានមេបកជាអ្នកចាត់តាំងហើយប្រព័ន្
ហើយយើងបង្កើតប្រព័ន្ធមួយថ្មីដែលជួយទៅនឹងប្រព័ន្ធចាត់តាំងពិភពប្រព័ន្ធវិជាពីលើមកហ្នឹងគឺជាប្រព័ន្ធវិជាតៃពីក្រោមទៅលើវិញគឺបានន័យថាប្រជាពលរដ្ឋតំណាងប្រជាពលរដ្ឋនៅតាមមូលដ្ឋាននៅតាមរាជធានីតាមខេត្តផ្ទាល់ហ្នឹងគាត់ជាអ្នកបោះឆ្នោតជ្រើសរើសបេក្ខជនតំណាងរាស្ត្រជ្រើសរើសលេខរៀងលំដាប់ទី1លេខរៀងលំដាប់ទី2ដែលគ្រឿងប្រព័ន្ធដំណើរចាត់តាំងពីមេបក្សប្រជាជនលើសេបាទនេ
ថ្មីនេះដើម្បីសុខភាពអាចនឹងទទួលបានតំណាងរាស្ត្រល្អតំណាងរាស្ត្រដែលចូលតាំងពីបញ្ហារបស់ប្រជាពលរដ្ឋនៅតាមខេត្តតាមរាជធានីតស៊ូហើយគាត់នឹងឆ្លើយតបគាត់នឹងធ្វើការតស៊ូមតិជូនប្រជាពលរដ្ឋនៅពេលដែលគាត់ឆ្លើយជាតំណាងរាស្ត្ររបស់ពួកគាត់ ដែលគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកថាគជបនិងរងចាំទទួលពាក្យបណ្ដឹងពីគណៈបកនយោបាយនៅថ្ងៃទី15មិថុនាស្អែកមួយថ្ងៃទៀតដែលត្រូវជាកាលបរិច្ឆេទចុងក្រោយគឺត្រឹមថ្ងៃ18មិថុនានេះអ្នកនាំពាក្យគជបបញ្ជាក់ថាមិនបានទទួលពាក្យបណ្ដឹងបន្ថែមជំនាញលទ្ធផលបោះឆ្នោតពីគណៈបកនយោបាយណាមួយនោះទេសពិសីរីកា អ្នកនាំពាក្យគជបលោកខងប្រធាបានបញ្ជាក់ប្រវិសុបរាងថាបរិឆេទគជបនឹងបន្តសម្ដែងលើពាក្យបណ្ដឹងតវ៉ារហូតដល់ថ្ងៃទី21មិថុនាហើយការប្រកាសផ្សាយលទ្ធផលផ្លូវការនៃការបោះឆ្នោតនឹងធ្វើឡើងនៅថ្ងៃទី23មិថុនាខាងមុខនេះការប្រកាសលទ្ធផលផ្លូវការនឹងធ្វើឡើងតាមកញ្ចក់ទូរទស្សន៍ជាតិនិងនៅលើគេហទំព័ររបស់គជបចំណែកឯបណ្ដឹងតេតតងនឹងការតវ៉ាលទ្ធផលឆ្នោតពីគណៈបញ្ញោបាយដែលគជបទទួលបានត្រឹមថ្
ប្រជាជនកម្ពុជាឆ្នះគណៈបកសង្គ្រោះជាតិនៅក្នុងឃុំដងខេត្តស្វាយរៀងតែគណៈបកសង្គ្រោះជាតិឆ្នះគណៈបកប្រជាជនកម្ពុជានៅក្នុងឃុំបឹងប្រាំស្រុកបវលខេត្តបាត់ដំបងនិងឃុំខ្លែងក្នុងខេត្តកំពង់ធំដែលឡាយលទ្ធផលឆ្នោតនៅសង្កាត់ស្វាយប៉ាក់ខណ្ឌឫស្សីកែវរាជធានីភ្នំពេញគោចុបោការពីថ្ងៃទី16មិថុនាបានសម្រេចឲ្យដំណែងមេឃុំចាស់សង្កាត់ធ្លាក់ទៅលើគណៈបកសង្គ្រោះជាតិក្នុងពេលរាប់ឡើងវិញ
លោកតឹកវណ្ណរានាយកបដិបត្តិនៃវេទិកាអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាមិនសិនមិនបានរីកគុណសារដ្ឋអាមេរិកចំពោះការដកតំបន់អភិរក្សចំនួន15ចេញពីបញ្ជីនៃអង្គការយូណេស្កូជាការដកដែលធ្វើឡើងដោយអនុក្រឹត្យរបស់ប្រធាននាយកប្រដ្ឋអាមេរិកដូណាល់ត្រាំខណៈពេលដែលពិភពលោកទាំងមូលមានការព្រួយបារម្ភចំពោះការកើនឡើងកម្ដៅនៅភពផែនដីអាមេរិកបានជាប្រទេសឧស្សាហកម្មដ៏ធំគឺជាអ្នកបញ្ចេញឧស្ម័នពុលចូលបរិយាកាសធំ
ដែលអាមេរិកាំងត្រូវទទួលខុសត្រូវនៅក្នុងនាមជាប្រទេសដែលបំពួលបរិយាកាសខ្លាំងជាងគេបំផុតមួយនៅក្នុងក្របខ័ណ្ឌកម្ពុជាអង្គការរបស់លោកនឹងស្នើសុំជួបជាមួយស្ថានទូតអាមេរិកាំងប្រចាំនៅកម្ពុជាដើម្បីនិយាយអំពីការដកខ្លួនរបស់អាមេរិកាំងនេះសូមជាសារប្រសាររបស់លោកតាក់បណ្ណារា យើងសង្ឃឹមថាអ្នកដែលជាមូលដ្ឋានធ្វើមានការប្រែប្រួលអាកាសធាតុធំចម្បងក៏គួរតែមានភាពទទួលខុសត្រូវខ្ពស់គួរតែដាក់ធនធានដាក់បច្ចេកទេសហើយដាក់តាមការងារអប់រំកសាងសមត្ថភាពមកដល់ប្រទេសទុនខ្សោយកំពុងអភិវឌ្ឍដើម្បីឲ្យមានលទ្ធភាពមានធនធាននក្នុងការចូលរួមចំណែកគេហៅថា ថារសាប្រើប្រាស់ធនធានទាំងអស់មានលក្ខណៈឧបករណ៍ដល់និរន្តរភាពយូរអង្វែងនៅក្នុងសហគមន៍នៅក្នុងតំបន់ក៏ដូចជាដើម្បីគ្រប់គ្រងទៅលើយន្តការពិភពលោកទាំងមូលផងដែរហើយការសម្រេចចិត្តហ្នឹងគឺជាការបង្ហាញទៅកាន់ពិភពលោកខ្លួនវិញដែរតើតួអង្គភាពទទួលខុសត្រូវរបស់ខ្លួនយើងអាចមានកម្មវិធីជួបជាមួយនឹងអាចារ្យធានទូតអាមេរិកអាចអ្នកតំណាងដើម្បីជជែកពិភាក្សាក្នុងការស្នើកិច្ចគូពិចារណា ពិចារណាទៅតាមការដកខ្លួនចេញពីកិច្ចព្រមព្រៀងអាកាសធាតុឡើងវិញហើយឬមួយក៏ស្នើឲ្យមានយន្តការអីទោះបីក៏ដកខ្លួនចេញក៏ដោយតែស្នើឲ្យមានយន្តការអាមេរិកនៅតែមានយន្តការក្នុងការគ្រប់គ្រងទៅដល់លើតាមការកាត់បន្ថយក៏ដូចជាការបន្សំទៅនឹងការប្រើប្រាស់អាកាសធាតុដែរយន្តការផ្សេងៗទាំងធនធានទាំងបច្ចេកទេសទាំងសមត្ថភាពបាទ ជាប្រធានបរិមានអន្តរជាតិនៅអ៊ីរ៉ាក់កងកម្លាំងរដ្ឋាភិបាលអ៊ីរ៉ាក់នៅថ្ងៃអាទិត្យនេះបានបើកការប្រយុទ្ធវាយប្រហារទៅលើក្រុមបូរ៉ាននៅឯទីក្រុងមូស៊ូលដែលជាទីតាំងចុងក្រោយរបស់ពួកជីហាតអង្គការអ៊ីស្លាមនៅក្នុងទឹកដីអ៊ីរ៉ាក់មន្ត្រីអង្គការសហប្រជាជាតិវិញព្រួយបារម្ភពីអាយុជីវិតរាប់ម៉ឺនអ្នករបស់ប្រជាជនស៊ីវិលអ៊ីរ៉ាក់ដែលកំពុងតែជាប់នៅក្នុងដៃរបស់ពួកជីហាតអង្គការអ
ដែលបានធ្លាក់ទៅក្នុងដៃរបស់ពួកជីហាតអង្ការរ៉ាស្លាមនៅឆ្នាំ2004ត្រូវបានកងទ័ពរដ្ឋាភិបាលអ៊ីរ៉ាក់ដែលមានជំនួយពីយន្តហោះចម្បាំងរបស់សម្ព័ន្ធអន្តរជាតិដឹកនាំដោយអាមេរិកនោះវិដណ្ដើមយកបានមកវិញប្រមាណ90%ការវិដណ្ដើមយកក្រុងបូរ៉ានៅថ្ងៃនេះ គឺជាទិសដៅចុងក្រោយរបស់កងទ័ពរដ្ឋាភិបាលអ៊ីរ៉ាក់ដែលចង់ដណ្ដើមបានទាំងស្រុងទីក្រុងមូស៊ូលពីដៃរបស់ក្រុមភេរវនិយមអង្ការរ៉ាស្លាមសិនលុកថាបន្ទាប់ពីបរាជ័យជាបន្តបន្ទាប់នៅក្នុងសមរភូមិក្រុមអង្ការរ៉ាស្លាមបានរួញមកប្រមូលផ្ដុំនៅក្នុងក្រុងបូរ៉ានដែលកំពុងតែឡោមព័ទ្ធដោយទីហិរដ្ឋាភិបាលក៏ប៉ុន្តែការវិដណ្ដើមយកក្រុងបូរ៉ានពីដៃពួកជីហាតអង្ការរ៉ាស្លាមនោះគឺជាបេសកកម្មដ
ដែលត្រូវបានពួកជីហាតចាប់ជំរិតយកធ្វើជាខាមនុស្សសម្រាប់ទប់ទល់ទៅនឹងការវាប្រហាររបស់កងទ័ពរដ្ឋាភិបាលអ្នកដំណើរឧត្តមស្នងការទទួលបន្ទុកជនភៀសខ្លួនរបស់អង្គការសហប្រជាជាតិបានវិតម្លៃថាប្រជាជនស៊ីវិលអ៊ីរ៉ាក់ប្រមាណ 100,000នាក់កំពុងតែស្ថិតនៅក្នុងក្រុងបូរ៉ានដែលកាន់កាប់ដោយពួកជីហាតអង្គការរដ្ឋអ៊ីស្លាមគេដឹងទៀតថាក្រុមនេះបានចេញទៅចាប់ប្រជាជនស៊ីវិលពីខាងក្រៅដើម្បីយកទៅធ្វើជាខាមនុស្សនៅក្រុងបូរ៉ាន គ្មានទឹកអាហារនិងគ្មានភ្លើងប្រើប្រាស់ប្រជាជនស៊ីវិលអ៊ីរ៉ាក់កំពុងតែរស់នៅក្នុងភាពអត់ឃ្លានហើយនឹងការភ័យខ្លាចតាមមន្ត្រីអង្គការសហប្រជាជាតិខ្មាំងកំភ្លើងរបស់ពួកជីហាតអង្គការរ៉ូស្លាមនៅចាំបាញ់សម្លាប់ប្រជាជនណាដែលហ៊ានលួចរត់គេចចេញពីកណ្ដាប់ដីរបស់ខ្លួននៅក្រុងបូរ៉ាន
នៅថ្ងៃអាទិត្យទី18មិថុនានេះគឺជាថ្ងៃបោះឆ្នោតជុំទី2ជាជុំចុងក្រោយដើម្បីជ្រើសសមាជិកសភាបារាំងទាំង 577 ភ្លើងឆេះប្រៃដល់កាសាហានៅប៉ូទុយហ្គាល់បានលេបត្របាក់ជីវិតមនុស្សយ៉ាងហោចណាស់ 25នាក់ហើយនឹងនៅឆ្នាំ1964ដែលបានសម្លាប់មនុស្ស20នាក់ហើយនឹងនៅឆ្នាំ1996ដែលបានសម្លាប់ទាហានប៉ូទុយហ្គាល់មកភ័យ5នាក់ក៏ប៉ុន្តែមិនដែលបានបាត់បង់ជីវិតមនុស្សច្រើនដោយនៅក្នុងភ្លើងឆេះប្រៃនៅថ្ងៃសៅរ៍ម្សិលមិញទេប្រមុខរដ្ឋាភិបាលប៉ូទុយហ្គាល់បានប្រកាសផងដែរពីគម្រោងកាន់ទុកជាតិសម្រាប់សោកនាដកម្មភ្លើងឆេះលើកនេះភ្លើងឆេះប្រៃបានចាប់ផ្ដើមនាពេលរសៀលនៅថ្ងៃសៅរ៍ម្សិ
ដែលបានបញ្ជូនឲ្យទៅបានបង្ក្រាបភ្លើងយាក់តាំងតែពីយប់ថ្ងៃសៅរហូតដល់ភ្លើងបានថមថយកម្លាំងនៅព្រឹកថ្ងៃអាទិត្យនេះតាមយុរ៉ុនតៃប៉ូទីហ្គាល់រំដោះបានខែប្រាំងអាចដាំហាត់មួយបង្កឲ្យមានភ្លើងឆេះព្រៃ ในไทยไซมิซัลมินิได้ณปนุษอากิภัยเชียงมวยป้อนปรำเปรย์เนี่ยบานยอกได้เชียงปนุษเพื่องแชปเรย์เชียงหกสกุลไหลได้บานกัดลังในตู้จังประเทศปอร์ตุเกลปอร์ตุเกลอุตสาห์ชุบเหียบรังสงวนให้หนึ่งได้คลังในอมลงระดับใดประเทศมวยนี้บานโดยพอดปีกรุกการเพื่องแชปเรย์แต่ในชนามปีปอนด์บุญให้หนึ่งชนามปีปอนด์ปรำแต่ปนอในชนามปีปอนด์ปรำมวยกันลงเต้เพื่องแชปเรย์ดอสันโทสันเทอร์ได้ลังกับได้คลังได้ซาแต่ชอลนังอากาศเสียได้คลังนุบานบ่มพลานเลียบตระบะเปรย์เชียงมวยเม
វិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz សូមនាងជាទីគោរពជាបន្តទៅទីនេះលោកអ្នកនាំសារកម្មវិធីផ្សាយរបស់យើងដែលនៅក្នុងនោះរួមមានដំបងគឺជានីតិភាពប្រចាំថ្ងៃក្រោយមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃបន្តមកទៀតគឺជានីតិបទយោការហើយចុងក្រោយគឺជានីតិប្រវត្តិសាស្ត្រពិភពលោកភ្ញៀវប្រចាំថ្ងៃភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងនៅយប់នេះគឺលោកស្រីមិថុនាភូថងអភិបាលខេត្តកោះកុងថ្មីជាស្ត្រីដំបូងគេបំផុតដែលត្រូវរដ្ឋាភិបាលជ្រើសរើសឲ្យធ្វើជាចៅហ្វាយខេត្តលោកស្រីមិថុនាភូថងជឿជាក់ថាការតែងតាំងនេះគឺជាការផ្តល់ឱកាសរបស់រដ្ឋាភិបាលដើម្បីលើកកម្ពស់សិទ្ធិស្ត្រីតទៅនេះយើងស្ដាប់កិច្ចសម្ភាសន៍រវាងអេងគីមហុងនិងលោកស្រីមិថុនាភូថងអរគុណលោកស្រីដែលបានយល់ព្រមផ្តល់បទសម្ភាសន៍ដល់វិទ្យុបារាំងអន្តរជាតិ RFE ក្នុងនាមជាភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុយើងនៅយប់នេះលោកស្រីមិថុនាភូថងគឺជាស្ត្រីខ្មែរទី1បានឡើងកាន់តំណែងជាអភិបាលខេត្តកោះកុងជាមួយនឹងការតែងតាំងបេក្ខភាពស្ត្រីជាលើកដំបូងនេះនាំឲ្យមានការសាទរជាច្រើនពីសាធារណជនតើមានចំណុចពិសេសអ្វីខ្លះទៅទើបរដ្ឋាភិបាលសម្រេចតែងតាំងលោកស្រីជាចៅហ្វាយខេត្តដូចនេះចា៎ដែលខ្ញុំអាចមានបទពិសោធន៍នៅការងាររដ្ឋពេលដែលខ្ញុំបានជាប់ជាសមាជិកក្រុមប្រឹក្សាខេត្តនៅឆ្នាំ2009ចា៎នៅឆ្នាំ2009យើងចង់ជម្រាបផងដែរគឺសមាជិកក្រុមប្រឹក្សាខេត្តគឺជាការជ្រើសដែលជាការសម្រេចចិត្តរបស់រាជរដ្ឋាភិបាលការតម្លាក់អំណាចទៅថ្នាក់ក្រោមជាតិចាប់ពី2002គឺយើងដឹងហើយគឺមានការជ្រើសក្រុមប្រឹក្សាឃុំដើម្បី
ធ្វើការបម្រើជាជាជារដ្ឋនៅផ្ទាល់នៅថ្នាក់មូលដ្ឋានថ្នាក់ឃុំដែលមានថ្នាក់តូចហើយនៅថ្នាក់រដ្ឋបាលមួយទៀតដែលរាជរដ្ឋបាលដើម្បីឲ្យបម្រើដល់មូលដ្ឋាននោះមួយទៀតគឺក្រុមប្រឹក្សាស្រុកក្រុមប្រឹក្សាខេត្តហើយដែលក្រុមប្រឹក្សាស្រុកក្រុមប្រឹក្សាខេត្តគឺជាការបោះឆ្នោតជ្រើសដោយសមាជិករបស់ក្រុមប្រឹក្សាឃុំដែលមកពីគ្រប់គណៈបកផងដែរ ឬហើយនឹងខ្ញុំពេលនោះក៏បានជាប់នៅក្នុងសមាជិកនៅក្នុងពីព័ន្ធមួយនោះក៏ហើយក៏បានជាប់ជាមន្ត្រីរដ្ឋបាលនឹងឆ្នាំនោះដែរហើយអញ្ចឹងគឺខ្ញុំបានជួលស្ពីរដ្ឋបាលការងាររដ្ឋបាលមួយចំនួនមួយកម្រិតហើយនឹងតាមការអនុវត្តការងារមួយចំនួនដែលរដ្ឋបាលខេត្តក៏តែអ្នកឆ្លប់អញ្ចឹងទៅថ្នាក់ជាតិទៅខ្ញុំគិតថានេះចំណុចនេះហើយដែលរដ្ឋបាលមិនមើលឃើញចំណុចរបស់ខ្ញុំដែរហើយនឹងស្របនៅពេលដែរ រដ្ឋបាលកូនយុបាយផងរបស់រដ្ឋបាលយើងផងដែរខ្ញុំផ្ដល់អតិថិភាពឲ្យស្ត្រីខ្ញុំគិតថានេះគឺជាលើកទីមួយដែលគាត់ថានៅក្នុងឆ្នាក់នៅក្នុងអនាគតថ្មីនេះដែលគាត់ថានឹងរឹសខ្ញុំជាផ្លូវមួយនាំមុខទៀតហើយខ្ញុំជឿថានឹងមានស្ត្រីតទៅមុខទៀតនឹងបានមានប្រកាសនឹងបន្តទៀតយើងឃើញថាស្ត្រីយើងកាន់តែទទួលឱកាសច្រើនហើយក្នុង យុគសម័យនេះនៃការដែលថាយើងមានឱកាសបានរៀនសូត្រយើងមានឱកាសបានអប់រំខ្លួនហើយមានលទ្ធភាពមានបានចូលរួមក្នុងវិស័យនានាទាំងឯកជនទាំងផ្នែករដ្ឋបាលនិងសង្គមស៊ីវិលលោកស្រីគឺជាកូនស្រីរបស់អតីតអភិបាលខេត្តកោះកុងយុទ្ធភូថងហើយលោកយុទ្ធភូថងក៏ធ្លាប់ជាសមាជិកជាន់ខ្ពស់របស់គណៈបកប្រជាជនកម្ពុជាផងដែរលោកស្រីទទួលបានបទពិសោធន៍អ្វីខ្លះពីពួកតីចា ចំពោះដែលខ្ញុំបានទទួលបទពិសោធន៍តាមការសង្កេតនឹងការធ្វើឃើញគឺការបំពេញការងារដែលស្របតាមកតាបកិច្ចរបស់ខាងនយោបាយសម្រាប់រដ្ឋបាលយើងអាចនិយាយនៅក្នុងនេះទេបើសិនជាថាអាចនិយាយចំពោះគាត់តែម្ដងនោះបើជាគណៈបកនោះគឺយើងមានថាសមាជិកជាន់ខ្ពស់គឺយើងអនុវត្តការងារទៅជាសមូហភាពដែលគាត់បានដាក់ចេញហើយយើងជាបុគ្គលគឺត្រូវតែទទួលខុសត្រូវអ្វីដែលសមូហភាពបានសម្រេច ដើម្បីជាប្រយោជន៍រួមរបស់ប្រជាពលរដ្ឋតំណែងជាអភិបាលខេត្តកោះកុងនេះជាបំណងរបស់លោកស្រីកាលពីក្មេងឬក៏ដោយសារតែឪពុកនឹងធ្លាប់ជាអភិបាលខេត្តកោះកុងស្រាប់ចាស់បំណងពីក្មេងរបស់ខ្ញុំមិនមានបំណងថាបន្តតំណែងទេបងព្រោះតំណែងវាមិនជាបំណែងតែឋិតទេឬតវងត្រកូលទេសម្រាប់ខ្ញុំគឺខ្ញុំចង់ជានៅក្មេងខ្ញុំគ្រាន់តែចង់ធ្វើជាគ្រូម្នាក់តែប៉ុណ្ណោះតែអ្វីដែលមានដល់ថ្ងៃនេះឃើញគំរូលោកឪពុក នឹងគំរូរបស់អ៊ំពូជាច្រើនទៀតដែលមិនមែនថាជាលោកអ៊ំមួយទេគឺហើយនឹងការដឹកនាំការផ្ដល់ឱកាសរបស់រាជរដ្ឋាភិបាលផងដែរទើបធ្វើឲ្យខ្ញុំគិតថាការចូលទៅផ្នែករដ្ឋបាលខ្ញុំនឹងជាស្ត្រីដែលអាចនំរាផលប្រយោជន៍ជូនជាពលរដ្ឋក៏ដូចជាការលើកទឹកចិត្តដល់នារីផ្សេងៗទៀតឲ្យគាត់បានចូលរួមក្នុងឱកាសនេះតែរាជរដ្ឋាភិបាលយើងប្រគល់ឲ្យដូចលោកស្រីបានបញ្ជាក់ចឹងមិនមែនជាបំណងការពីក្មេងបំណងការពីក្មេងគ្រា
ស្រីចាដែលនៅក្នុងរដ្ឋបាលខេត្តគាត់ជាអ្នកជំរុញគាត់គិតថាស្រីនៅពេលនោះគឺមិនទាន់មានលទ្ធភាពច្រើនមានសមត្ថភាពច្រើនក្នុងចូលនៅក្នុងរដ្ឋបាលខេត្តទេហើយគាត់ឃើញយើងក៏ជាអ្នកដែលមានលទ្ធភាពដូចអូនយាយចឹងមានឱកាសជាឪពុកតែគាត់គិតថាសមត្ថភាពយើងនឹងការឱកាសយើងអាចចូលរួមបានគាត់ជំរុញឲ្យយើងប្រឡងហើយនឹងរៀនក៏យើងបានទទួលប្រឡងហើយយើងក៏បានឱកាសនេះប្រឡងជាប់ហើយនឹងជាប់ជាសមាជិកនៅក្រុមប្រឹក្
ដែលមានអត្ថប្រយោជន៍អ្វីសម្រាប់លោកស្រីនៅក្នុងការដឹកនាំខេត្តនេះចា៎ ខ្ញុំ គិតមុន គឺ ធនធាន មនុស្ស និង វិស័យ ច្បាប់ ដែល រដ្ឋបាល បាន ដាក់ ចុះ ទៅ តាម ផែន វិស័យ នានា និង លក្ខ ទៅ ថ្នាក់ រដ្ឋបាល ថ្នាក់ ក្រោម ជាតិ គឺ យើង ត្រូវ ពង្រឹង ទាំង ច្បាប់ មូលដ្ឋាន រដ្ឋបាល មូលដ្ឋាន និង ធនធាន មនុស្ស ឲ្យ គាត់ កាន់ តែ បន្ត ការ ងារ គាត់ ឲ្យ កាន់ តែ ល្អ ប្រសើរ ឡើង ចាំ ជា រួម គឺ ពី មុន គាត់ ធ្វើ ហើយ ប៉ុន្តែ វា តម្រូវការប្រជាជនយើងកាន់តែកើនឡើងអញ្ចឹងត្រូវបង្រឹងសមត្ថភាពជាតិលើកកម្ពស់សមត្ថភាពគាត់និងបង្រឹងទឹកចិត្តគាត់ឲ្យមានសាមគ្គីភាពផ្ទៃក្នុងបម្រើប្រជាពលរដ្ឋយើងដោយឲ្យបានទាន់ពេលវេលាជាកំណត់របស់លោកស្រីការងារដំបូងដែលលោកស្រីត្រូវធ្វើមុនគេជាតំណែងជាអភិបាលខេត្តកោះកុងនេះលោកស្រីពង្រឹងសមត្ថភាពផ្នែកច្បាប់របស់មន្ត្រីខ្លួនឯងបន្ថែមទៀតណាចឹងចាចាលោកស្រីខេត្តកោះកុងមានប្រំពត់ចប់នឹងប្រទេ
ក្នុងរដ្ឋបាលមូលដ្ឋាននោះគឺក្នុងក្រុមប្រសាខេតគឺគាត់ស្ទើរតែជាអ្នកដែលគឺជាអ្នកដែលមានសមត្ថភាពល្អប្រសើរហើយនឹងអនុវត្តនៅផែនការដែលយើងរួមគ្នាគិតក្នុងរដ្ឋបាលមូលដ្ឋាននោះគឺក្នុងក្រុមប្រសាខេតគឺគាត់ស្ទើរតែជាអ្នកដែលគឺជាអ្នកដែលមានសមត្ថភាពនៅក្នុងខេត្តគឺជាអតីតប្រធានមន្ត្រីដែលមានជំនាញខាងជំនាញនេះផែនការដែលតេតតងទៅលើផ្នែកសេដ្ឋកិច្ចនិងវិស័យទេសចរខ្ញុំគិតថាសក្តានុពលសំខាន់ន
ដែលគាត់ចង់ឃើញថាមានការងារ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 ដែលគាត់ចង
ក៏ដូចជាពិសេសគឺរដ្ឋាភិបាលមកដែលគ្រប់គ្រងទិដ្ឋភាពកិច្ចធ្វើរឿងការផែនការដីធ្លីនេះគឺជារឿងបាត់ដែលយើងមានគណៈកម្មការដីធ្លីតែគាត់នឹងដោះស្រាយជាងនឹងដោះស្រាយរដ្ឋឆ្នាំមកហើយហើយនោះគឺវាតតែមានការភាពល្អិតល្អន់ចំពោះខ្ញុំគិតថាដោយសារពីពេលខ្ញុំធ្វើជាអភិបាលរងខ្ញុំអត់បានទទួលផែនការងារនេះខ្ញុំមិនខំសិក្សាបន្ថែមទៀតហើយយល់ពីការងារនេះជាក់ស្ដែង ហើយនឹងខិតខំឲ្យអស់សមត្ថភាពហើយខ្ញុំមានតែតាមហើយតកតងជាមួយជំនាញដែលគាត់តកតងការងារនេះចាការងារដីលីមែនតើវាដូចជាចំនួនរ៉ាំរ៉ៃផងលោកស្រីចាក់ស្ដែងដោយនៅក្នុងស្រុកបតុមសាគរនឹងកាត់មានតំណតដីលីតាំងពីឆ្នាំ2006មកម្លេះរវាងក្រុមហ៊ុននិងប្រជាប្រដ្ឋលោកស្រីក៏បានបញ្ជាក់ប្រាប់នេះខ្ញុំមិនណែថាលោកស្រីនឹងខិតខំឲ្យអស់ពីសមត្ថភាពប៉ុន្តែនឹងខ្ញុំចង់ថាសុខបតុមសាគរគឺជាចំណុចមួយដែលខាងប្រជ
ហើយលទ្ធភាពនោះគឺមានតែដំណោះស្រាយដែលយើងអាចទៅលើវេទិកាសាធារណៈដែលរដ្ឋបាលបានសម្លាក់នោះគឺប្រមូលផ្ដុំនៅបញ្ហានានាគឺវេទិកាជារៀងរាល់ឆ្នាំរបស់ឆ្នាំគុំឆ្នាំស្រុកឆ្នាំខេត្តគឺបើន័យថាមួយឆ្នាំយើងមានវេទិកាដែរ 3 ឲ្យប្រជាពលរដ្ឋអាចចូលរួមបានមិនបាច់ឲ្យគាត់ឡើងមកដល់ថ្នាក់ខែទេនេះវាជាច្បាប់របស់រដ្ឋាភិបាលសម្រាប់លោកស្រីគ្រងអភិវឌ្ឍតំបន់អរ៉ៃនេះទៅជាតំបន់អេកូទេសចរឲ្យពិតប្រាកដដល់របៀបណាដែលទៅលោកស្រីសម្រាប់តំបន់អរ៉ៃនេះខេត្តកោះកុងមិនមែនត្រឹមតែមានតំបន់អរ៉ៃនៅស្ថិតនៅក្នុងស្រុកថ្មបាំងនោះទេព្រោះកោះកុងមានតំបន់ដែលស្អាតស្អាតជាងអរ៉ៃនេះទៀតតែអរ៉ៃនេះវាក៏ជាសក្តានុពលមួយដ
ជាអ្វីដែលសំខាន់បំផុតសម្រាប់ជាតិនោះគឺលោកកិតតាំងពីយូរណាស់ហើយហើយយើងក៏ទាំងអស់គ្នាក៏ចូលរួមកិតទាំងអស់គ្នាដែរចំពោះខ្ញុំគឺត្រូវតែពិភាក្សាទៅលើជំនាញច្បាស់លាស់ព្រោះយើងមិនអាចនិយាយថាគ្រូបញ្ញើនឹងធ្វើយ៉ាងណាដោយមិនបានពិភាក្សាជំនាញទេខ្ញុំគឺខ្ញុំនឹងធ្វើគឺពិភាក្សាជាមួយជំនាញដែលគាត់មានភាពច្បាស់លាស់ ក្នុងថ្នាក់ខេត្តគឺរួមគឺកោដៅទេសចរមិនទាំងអរ៉ៃនិងទូទាំងខេត្តគឺសិតតែជាសក្តានុពលរបស់ខេត្តកោះកុងអរ៉ៃអាចជាទីមួយដែលសំខាន់ដែលអ្នកទាំងអស់គ្នាល្បីប៉ុន្តែខេត្តកោះកុងមិនមានតែអរ៉ៃទេចា៎ដូច្នេះយើងត្រូវគិតថាទីណាដែលតែផ្ដល់ប្រយោជន៍ឲ្យខេត្តកោះកុងមុនគេហើយនឹងអនុវត្តមុនគេហើយនឹងផ្ដល់ដល់សក្តានុពលឲ្យថាទទួលផលជារួម
ដោយលោកស្រីបានបញ្ជាក់ចឹងនៅខេត្តកោះកុងនោះមានតំបន់ទេសចរសំខាន់ៗណាស់មិនចំពោះតារ៉ៃមួយប៉ុន្តែដោយសារតារ៉ៃវាជាប់ឈ្មោះល្បីមកតាំងពីដើមតទៅហើយចា៎អញ្ចឹងយ៉ាងណាក៏ដោយចា៎គម្រោងអភិវឌ្ឍតំបន់អរ៉ៃនៅទៅជាតំបន់អេកូទេសចរពិតប្រាកដសម្រាប់លោកស្រីគឺធ្វើរោងចាំការរោងចាំបញ្ជាប្រតិបត្តិឬក៏រោងចាំជជែកជាមួយមន្ត្រីរបស់លោកស្រីទៅនៅពេលដែលលោកស្រីក៏ចូលកាន់អំណាចមិនថាអញ្ច
tiết mà chưa bây giờ dương này đang phun thán dương này chất cha chùi phụ quạt đại sa tập về ta hai nhân sum bánh chập cách sốp phía chùm ngồi nâng lục sợi mi thôn áp phu thong tại trầm phần này sum ở con sum chùm điệp liên lục sợi cha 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 ở con chân ơn cam vị trí sạ cả ôp thom đời kem probiotic chia phần tập hợp thom chiết mở rồi phi rồi miên prosent tiệp phu đào sốp phía đôi chia chui sum ruột cà rồng lì à há bom bát stress ធ្វើឲ្យពិសាបែកបានសម្រាប់លក់ស្រួលនិងបំបត្តិការឈឺសន្លាក់កេមប្រូបីយ៉ូទិកជាផលិតផលពេពេអឹមនិងខនហ្វីរ៉ែលហើយចែកចាយដោយក្រុមហ៊ុន DKSH ផាកាហ្វេជាភោជនីយដ្ឋានបំរើអាហារគ្មានជាតិវិជ័យដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកស៊ីនវិញជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិតែមួយគត់គ្រប់គ្រងដោយភ្នាក់ងារជាតិនិងអន្តរជាតិ សាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS និងឆ្នាំផ្សិតត្រីកូដេម៉ាប្រើឆ្នាំផ្សិតត្រីកូដេម៉ាចំណាយតិចចំណេញច្រើនទាំងសុខភាពនិងថវិកាព័ត៌មានបន្ថែមសូមតេតងលេខទូរស័ព្ទ បាទសួស្តីមូនីកាពិសីថ្ងៃបោះឆ្នោតសភាបារាំងជុំទី2បានមកដល់ហើយកាលពីជុំទី1សប្តាហ៍មុននេះគេសង្កេតឃើញថាប្រជាជនបារាំងប្រមាណជា 51%ទៅ41%ប៉ុណ្ណោះគឺថយជាងកាលពីជុំទី1ជិត 2%មុនីកាបើតាមការស៊ីបស្ទង់មតិទូទៅគឺចំនួនអ្នកទៅបោះឆ្នោតនៅជុំទី2ថ្ងៃនេះនឹងមានតិចជាងកាលពីជុំទី1ពលគឺចន្លោះពី41ទៅ60%ប៉ុណ្ណោះតាមការស្មានប្រជាជនបារាំងលែងមានអារម្មណ៍ចង់ទៅបោះឆ្នោតទៀតហើយសម្រាប់ឆ្នាំនេះព្រោះថាទី1បោះច្រើនដងពេកហើយទី2វិញគឺប្រជាជនលឿនណាយនឹងនយោបាយមិនចង់ជ្រើសរើសរវាងបេក្ខជនតំណាងរាស្ត្រខ្លះដែលឈរឈ្មោះ
ដែលត្រូវដណ្ដើមយកអាសនៈដែលមាននៅសល់ចំនួន
ដែលមានសមាជិកនៅក្នុងសភាដូចជាលោកស្រីដាបានយល់ព្រមផ្ដល់បទសម្ភាសដល់លោកវិស៊ូបារាំងអន្តរជាតិ RFI ភ្នំពេញកៅសិទីមេហឺតស៊ីមរីបាទលោកនេះគឺវាអាស្រ័យទៅលើសម្លេងឆ្នោតការប្រជុំទីមួយមូនីកាដូច្នេះជារួមបេក្ខជនរបស់គណៈបកលោកប្រធានសភាម៉ាក្រុងត្រូវប្រជែងជាមួយបេក្ខជនបកផ្សេងសឹងតែក្រុមមណ្ឌលបកផ្សេងមានដូចជាបកស្ដាមនិយមលេខរៃពីប្រជាកាំងមានសល់បេក្ខជនចំនួន260នាក់បកស្ដាមនិយមជ្រុលលើហ្វុងណា
ปะสังคมนิยมมีนซาวไปกระจุนจำนวน65%นั่งปะโมเดมมีนซาวไปกระจุนจำนวน60%เนี่ยไปกระจุนคณะปะลูกมากรองนี่บานนอมมุกชรานาการปีจุมตีมวยได้นิดหน่อยเกิดสังคมทานในตามเหมือนโดดอย่างนู้ไปกระจุนปะลูกมากรองหนึ่งชเนี่ยบัดตามการส่งมาเตะเว้นก่อบังไฮทาปะลูกมากรองหนึ่งบานสำเร็จชเนี่ยเพียชรานในกรุงสัพเพียอย่างเงียบบ่มพอดในชเนี่ยมีในทาตาปะนาเต้หนึ่งคลายแต่เจียปะประชังในกรุงสัพเพียปิดใส บาดอมูลิกากรุปเนี่ยดังทาไปกิจจนบอปะลูกที่ในมากรงประกอบจิตเนี่ยพิจารณาหอยปะนี้หนึ่งบานสำเร็จพิจารณาได้ขันในขนมสเพียมันแม้ชนะทอมดาที่กิจเนี่ยได้ปัตตัยมาดองการปันสมานบอสถาบันสเตติสั่งแต่กรุปแต่งอ๋อบังฮันทากันอ่ะปะลาเรย์ปิบลิกองมากจะบอโลกประเทศในมากรงดังประมูลอาสนะสเพียบานจนล็อกปีบุญร้อยตึกบุญร้อยเจ็ดสักอาสนะเงียยุลเตตหัดไอ้บานจิตเนี่ยอย่างเงี้ยดูชนะคือทาปะบอโลกมากรงจิตปะเนื้อกันดาลจนล็อกสะดามในยมหนึ่งช่วยใน
ដែលមានកម្លាំងគ្រប់គ្រាន់ទេបក្សស្ដាមនិយមអាចនឹងសល់អាសនៈចន្លោះតែពី 60 ទៅ 130 សប្បនៈប៉ុណ្ណោះចំណែកបក្សឆ្វេងនិយមវិញដែលអាណត្តិមុនមានដំណាងរាជាង 300 នាក់លើកនេះនឹងចាញ់សឹងតែទាំងអស់សល់តែ10នាក់ប៉ុណ្ណោះបក្សផ្សេងៗទៀតក៏ដូចគ្នាគឺនឹងមានដំណាងរាមិនដល់ 10នាក់ផងទេដូច្នេះចង់បង្កើតជាក្រុមដំណាងរាក្នុងសភាក៏មិនបានដែរព្រោះថាគេត្រូវការឲ្យមាន 15នាក់យ៉ាងតិចដូច្នេះគឺនឹងមិនមានសម្
ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នក Bot Yoga គណៈបកប្រជាធិបតេយ្យមូលដ្ឋានបានជាប់ឆ្នោតជាសមាជិកក្រុមប្រឹក្សាឃុំចំនួន3ឃុំក្នុងចំណោមឃុំសង្កាត់នៅកម្ពុជានេះបើតាមលទ្ធផលឆ្នោតបឋមគណៈបកដែលមានឋានៈដឹកនាំភាគច្រើនចេញពីអង្គការសង្គមស៊ីវិលនេះបានអះអាងថាសមាជិកក្រុមប្រឹក្សាឃុំរបស់ខ្លួននិងខិតខំសហការធ្វើការងារជាមួយមេឃុំបកផ្សេងៗដើម្បីចូលរួមការអភិវឌ្ឍនៅមូលដ្ឋាននៃកម្ពុជាតទៅនេះយើងស្ដាប់បទយកការរបស់អឹមណាវិន ឃុំទាំង3នៅគណៈបកប្រជាធិបតេយ្យមូលដ្ឋានបានជាប់ជាសមាជិកឃុំនោះមានឃុំសក្រៀមក្នុងស្រុកប្រាសាទបល្ល័ង្កខេត្តកំពង់ធំឃុំដំណាក់សុក្រមខេត្តកំពតនិងឃុំប៉ាតេខេត្តរតនគិរីគណៈបកប្រជាធិបតេយ្យបានដាក់បាយកាភិបចូលឈ្មោះជាក្រុមប្រឹក្សាឃុំសង្កាត់ចំនួន23ឃុំសង្កាត់នៅក្នុងការបោះឆ្នោតកាលពីថ្ងៃទី4មិថុនានោះលោកសាមអ៊ីនអគ្គលេខាធិការគណៈបកថ្មីនេះបានហៅលទ្ធផលដែលគណៈបកខ្លួនទទួលបាននៅពេលនេះថ
ដែលគេមានពេលវេលាច្រើនគេមានធនធានច្រើនពេលវេលាមិនដល់ 2 ឆ្នាំយើងអាចចូលរួមប្រកួតប្រជែងហើយយើងអាចឈ្នះបានអាសនៈក្រុមប្រឹក្សាឃុំសង្កាត់ចំនួន 5 នៅក្នុងឃុំចំនួន 3 គឺឃុំប៉ាតេយើងឈរជើងនៅលេខរៀងទី 2 ផងហើយនៅឃុំសាក់ក្រៀមយើងបានទទួល
ពីអាសនៈដែរក្នុងចំណោមប្រពៃអាសនៈនៅឃុំដំណាក់សក្រមមួយអាសនៈក្នុងចំណោមប្រាំអាសនៈអញ្ចឹងសម្រាប់យើងទោះបីជាវាបានតិចជាងការរំពឹងទុករបស់យើងប៉ុន្តែជាជោគជ័យមួយជាមោទនភាពមួយដែលផ្ដល់កម្លាំងចិត្តឲ្យយើងបន្តដំណើរនេះទៅមុខទៀតសម្រាប់ការចូលរួមការបោះឆ្នោតសម្រាប់ការបោះឆ្នោតជាតិនៅឆ្នាំ2015ដោយក្រុមបញ្ញវន្តថ្នាក់ដឹកនាំគណៈបកប្រជាធិបតេយ្យមូលដ្ឋានភិជ្រើនចេញពីអង្គការសង្គមស៊ីវិល คณะปณิตายแต่อ่างทาคลุนอนวัตกูกาปิจิตปไตยปีกรามกลือคลุนจิเชียมทำไมเพื่อนโยบายอ่างสามันเลียบปอขมายหนึ่งขมายขนมกาบอชนาวจะเรือกรมปรึกษาคุ้มสังกัดคณะปณิอ่างทาบันดะไปกับเพียบจิกรมปรึกษาคุ้มสังกัดจะเรือจันปีปรดตอได้จีสมาชิกคณะปณิตามูลฐานในมวยในมวยลูกสามเอ็นนิเยธาไปกับเพียบดังนุจิตทุนเทียนได้มีลักษณะด้านหนุ่มปลระเบียบได้ยื่นเชื่อเรื่องไปกับจุนบอยยื่นได้ปลากูกาปิจิตปไตยปีกรามมูลเรื่องนั้นคือมนุษย์ในขนมคุ้มสังกัดได้ยื
ปีมุนมอกปัตตายกุ้ยสาวสไตล์คือปิจิปรอดลูกเนื้อเอาไอ้ต่ำไล่แต่เลือกคณะปะทมทมคณะปะจ้าจ้าดำเนียนทนเทียนจานเจียบะท่อมจีเจียงลูกกะไลเมื่อแต่เลือกไปกับจุนนั่นนะเพราะแต่มันไฟเด้ยยืนยืนเตลทัวร์กาตะมุกตอตะเตี้ยบุรุษกับมวยสิมเลงเกจิอับนั่งบานมาป้อนปีร้อยสามประมวยบ่าตุ๊กใบเจีย លោកជឿនម៉ាស៊ីជាប់ឆ្នោតនៅឃុំសាក្រៀមស្រុកប្រាសាទបល្ល័ង្កខេត្តកំពង់ធំបើចូលកណ្ដាលណៃគាត់ជាថ្នាក់ដឹកនាំឃុំវិក្មេងម្នាក់នៅក្នុងនីតិការទី4របស់អាណត្តិក្រមប្រឹក្សាឃុំសង្កាត់នៅកម្ពុជាសម័យនេះឃុំសាក្រៀមគឺឋិតក្នុងស្រុកប្រាសាទបល្ល័ង្កខេត្តកំពង់ធំហើយបើយើងធ្វើដំណើរចេញពីខេត្តកំពង់ធំទៅត្រង់ចាប់សັບពីលោកទៅពីខេត្តនេះល្អហើយបាទមិនល្អទេរៀងលំបាកបាទត្រូវរៀងយ៉ាប់អគ្គលេ
ធ្វើការតាមសហគមន៍របស់ពួកគាត់គុំទាំង3នេះគឺយើងមានបេក្ខជនសតេមានបទពិសោធន៍ហើយសតេមានសមត្ថភាពពេញដែងក្នុងការចូលរួមចំណែកដឹកនាំការងារឃុំសង្កាត់ហើយយើងនឹងធ្វើការចូលរួមប្រកបដោយស្ថាបនាយើងមិនមែនចូលរួមតាមបែបខ្ទាស់ តាមបែបបង្កបញ្ហាទេនេះគឺជារបៀបធ្វើការរបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានបោះឆ្នោតឲ្យគណៈបកថ្មីនេះបានឃោសនានៅក្នុងកំឡុងពេលឃោសនារកសម្លេងឆ្នោតលោកជឿនណាស៊ីដែលបានជាប់ឆ្នោតត្រឹមជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់នោះក៏មិនភ្លេចគោលការណ៍គណៈបករបស់គាត់នោះទេទោះបីជា มันบานเมื่อร้อยเพร่ร้อยตามกูการบอกคณะปฏิเสธไปมูลฐานพวกกูการคณะปฏิเสธไปมูลฐานคือครูละอ้อนโกบาลละอ้อเป็ดละอ้อมาเป็ดดาวสำคัญปัจจัยตัวอย่างนั้นก็ได้ต้องกรอบคันจีจินตุกตีปีแต่กูตาคณะปฏิเสธไปมูลฐานขยมหนึ่งบ่มปิงมาโดยเจือจิตตุกตีปีตัวตุ่มตุกสันเดสอกหนึ่งสังคมเกิดมาสำคัญนะโดยเฉพาะชมบ่มปิง ตามตัวในตีนั่งมาตัวใบจีบปลีละอ้อมาจำเริงอ้อคลายตัวจีบปลีละอ้อมีนสันติศอกละอ้อจังขนมเลี้ยงขยมจีจุดตุกตีปีคณะปะประจีตะปไตโกตาคณะปะประจีตะปไตมูลฐานคือจำเริงให้หนึ่งครัวมือบ่าให้หนึ่งอบรมประธานเยี่ยปิเศษอบรมประจีบรอดอยู่จนนั่งกับอ้อยกอดมีนปัญหาอ้อยกอดมันจับปัญหาโดยครุ่นกอดมันจำใบตาอ้อยกอดมีนปัญหาเฮ้ยอ้อยสมัติเกิดยืดก่อนสันติศอกตะเป็นจับไปคือขนมเลี้ยงจีตุกตีปีนั่งประตูบุญตุก กิจการสันติศอกนั่งสังคมกันนี่คือเดาตู้สำคัญคืออบรมอายุปีจนนั่งก็ไม่มีปัญหาหนึ่งคืนนี้เอาไปเจอประวัตินั่งกัดบรรทอยอย่างเบื้องซาเตียงขนมครูสาบ่าเตียงจมูกนั่งปัญหาเนี่ยภูมิพองระบองจมูกนั่งเอาจับปัญหาเอาจับปัญหาอนาคตจมตุกตีปีคุมสกรีมคายกับพงทมอาอังทาหนึ่งขัดคอมฟื้อเอาคุมในจุนบอดมวยนี่คือตัวบานเสียบาสันติศอกละอ้อตามระยะเพียรเกิดได้ลุ้นตัวโคตรเลยก็บรรได้โลกตัวจัดมันแต่ได้ตัวจัด ตบเอ็มมันบานจบชนาวใบกอดจบชนาวกอดหนึ่งจุ่มรุ่นกับอภิวัตประปอนเทเรซ่าหนึ่งจุ่มรุ่นบีสายอบรมจูนปอรอดในขนมคุ้มสักเตรียมนี่ขยมบานดาตือดาวทานเป็ดขยมจบชนาวชมรีบจอมประปอนเทเรซ่ามาปีพุ่งหอมน้อยพอลตึกได้คุ้มสักเตรียมหอมน้อยพอลต้องทาเทเรซ่าจ้า
ដែលនៅសល់ពីសម័យថ្មីក្រហមផងនៅសល់ពីអាណត្តិឃុំអាណត្តិទី1នឹងផងប៉ុន្តែអាណត្តិទី2ទី3នឹងក៏អត់មានការថែទាំដល់អញ្ចឹងប្រជាពលរដ្ឋមិនអាចប្រកបធ្វើអាមុខរបរកសិផលនឹងបានទេឬជាស្រែប្រាំងអីចឹងណាបាទទី1ទី2គឺបញ្ហាវិស័យអប់រំវិស័យអប់រំនៅលើទឹកដីឃុំសាគ្រាមរបស់យើងខ្ញុំមើលឃើញវិស័យអប់រំជាពីរចំណែកគឺវិស័យអប់រំ ផ្នែកវិស័យពុទ្ធសាសនាពុទ្ធចក្រនិងអាណាចក្រប្រជាពលរដ្ឋរបស់ខ្ញុំសប្បាយចិត្តហើយរស់នៅដោយសេចក្តីថ្លៃថ្នូរនិងស្លូតត្រង់នឹងគឺយើងជំរុញឲ្យគាត់ចូលរួមកិច្ចបដិបត្តិនៅក្នុងពុទ្ធសាសនាឲ្យគាត់បានសិក្សាពីអវត្តរបស់ពុទ្ធជាម្ចាស់ឲ្យកុមារនឹងចូលរួមនៅក្នុងកិច្ចការងារវត្តអារាមឲ្យប្រដល់ឱកាសឲ្យព្រះសង្ឃលោកមានឱកាសអប់រំសាសានុសិស្សបាទហើយចំណុចទី2គឺត្រង់ថាខ្វះការយកចិត្តទុកដាក់
ហើយសិស្សទាំងអស់មិនអាចទៅរៀនបានទេវាមានអារម្មណ៍ថាធុញថប់គ្រូបង្រៀនក៏បរៀនមិនកើតទៀតដូច្នេះអតិភិបពីរនេះគឺវិស័យអប់រំនិងវិស័យកសិកម្មនេះគឺជាវិស័យដែលយើងត្រូវចាំបាច់ត្រូវធ្វើប៉ុន្តែនៅពេលដែលខ្ញុំដាក់ធ្វើដើរថាពេលដែលជាប់ឆ្នោតគឺយើងនឹងធ្វើកិច្ចការងារនឹងប៉ុន្តែពេលធ្លាក់ឆ្នោតអត់អាច អនុវត្តកិច្ចការទាំងអស់នឹងបានគាត់គ្មានសង្ឃឹមថាខ្លួនឯងមានសិទ្ធិក្នុងការដោះស្រាយបញ្ហាពីចំណុចខាងលើនេះបានតែក្នុងទូនីតិជាជំទប់ទី2លោកជឿនណាស៊ីបានបញ្ជាក់ថានឹងខិតខំសហការជំរុញលោកមេឃុំលោកមេឃុំដែលមកពីគណៈបកប្រជាជនកម្ពុជាដែលជាប់ឆ្នោតពីការបោះឆ្នោតដោយប្រជាពលរដ្ឋដែរនោះដោះស្រាយបញ្ហាជាអតិភិប ជាដំណើរការរបស់បរតនេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគ្រងនិងប្រកាសលទ្ធផលបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ជាផ្លូវការនៅថ្ងៃទី25មិថុនាខាងមុខនេះបន្តមកសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ដែលជាប់ឆ្នោតនឹងត្រូវចូលកាន់ទូនីតិរបស់ខ្លួនទីក្រុមនៅពេលនេះកម្មវិធីព័ត៌មានរបស់យើងបានឈានមកដល់ទីបញ្ចប់សូមអរគុណសូមជម្រាបលា